បាទជួបបាទសូមជម្រាបសួរដល់គណៈកម្មការនិងពុកម៉ែបងប្អូនជាពិសេសមិត្តភក្តិអស់គ្នានៅក្នុង Facebook ជួបបាទមានឈ្មោះយុនភិរមគឺជាបេក្ខជនដែលមានស្លាកលេខទី16បច្ចុប្បន្នខ្ញុំមានជំនឿមួយប៉ុតដែលមានចំណងជើងថាសពខ្លួនឯងដែលជាសំនៀងតាមរបស់លោកព្រាបសុវត្ថិដូច្នេះសូមបងប្អូនទាំងអស់និយាយសម្ដាប់នឹងទស្សនាជាមួយខ្ញុំបាទដូចតទៅបានសង្ឃុំគ្រីអូនចូលស្នេហ៍ក្នុងស្រុកសុំបីពីលាគ្នាចុងក្រោយក៏គ្មានសោះស្ដាយចិត្តខំស្មោះទៅលោកទាំងទុំរងដឹងហួសពេលអង្គលះក្នុងជួស្នេហ៍ដ៏ជ្រៅបើមិនស្នេហ៍ដេកស្លេពើនាំបងទៅស្លាប់ទាំងអូនទៅចុះអូនទៅចុះអូនទៅចុះទៅអោចឆាយមិនចង់ជួបស្នេហ៍ខ្លាញ់ខ្លាយស្រីឆាប់ឆាយបងមិនស្ដាយនាំខ្វល់ខ្វាយបងស្អប់ខ្លួនឯងតែលុំលុំពីផែនមានពិបាកស្ដាយវិញពីពលជាជាជាកូនគុំអោយជុំគុំអោយយល់ស្នេហ៍អង្គសោះស្រីសាបានទុំរងដឹងពោះពេលអង្គលះក្នុងជួស្នេហ៍ដ៏ជ្រៅបើមិនស្នេហ៍មិនស្លឹងទៅក៏បងទៅស្លាប់ទាំងគុំអូនទៅចុងអូនទៅចុងអូនទៅចុងទៅអោចឆាយមិនចង់ជួបស្នេហ៍ខ្វាយខ្វាយស្រីឆាប់ឆាយបងមិនស្ដាយនាំខ្វល់ខ្វាយឆ្លងពីពលពលជាតិនេះជាតិក្រោយគុំអោយជុំគុំអោយយល់ស្នេហ៍រាល់គូសោះស្រីសាបានគុំរងដឹងពោះពេលអង្គលះក្នុងជួស្នេហ៍ដ៏ជ្រៅបើមិនស្នេហ៍មិនស្រីពលនាំបងទៅស្លាប់ទាំងរុងអូនទៅចុះអូនទៅចុះអូនទៅចង់ទៅអោចឆាយមិនចង់ជួបស្នេហ៍ខ្លាញ់ខ្លាយស្រីឆាប់ឆាយបងមិនស្ដាយនាំខ្វល់ខ្វាយនាំខ្វល់ខ្វាយនាំខ្វល់ខ្វាយKwal, kwal.
បាទសូមអរគុណសូមកុំភ្លេចជួយ like និង share ដល់ខ្ញុំបាទហើយទៅដល់ព្រះបន្ទោបាទសូមអរគុណ